ចាប់តាំងពីយីប៉ែភ្នែកសលែវថាពងក្រួចនៅស្រុកខ្មែរមានតកៅមកណាឃើញថាសន្ទុះនៃអ្នករងយុទ្ធធរឲ្យពងក្រួចនឹងមានច្រើនមែនតែនរហូតទៅដល់ពងក្រួចគ្រប់កន្លែងគឺថាភ្ញៀវរោមជុំចិត្តលក់ដាច់មែនតែនណាណាហើយបើថាលក់ដាច់អញ្ចឹងហើយនៅឆ្លៀតឡើងថ្លៃទៀតបើនិយាយទៅថ្ងៃធម្មតា10គ្រាប់5000ទេប៉ុន្តែ Twister ទៅនេះពុកម៉ែបងប្អូនគឺថា10គ្រាប់7500គឺជិត8000នេះ អូយបាននិយាយទៅណាខ្មើតសាហាវហ្មងហើយបើថាយើងមកញ៉ាំពងក្រួចហើយកុំភ្លេចដាក់ជាមួយនឹង Express ព្រោះថា Express មានរង្វាន់ហើយញ៉ាំត្រូវមែនតែនជាមួយនឹងអាចិកចុបបែបនេះណា កន្លែងលក់ពងក្រួចដែល Twister ទៅនេះគឺនៅក្នុងផ្សារច្បារអំពៅពុកម៉ែបងប្អូនគឺគាត់លក់ទាំងពងក្រួចពងទាកូនណាណាប៉ុន្តែអ្វីដែលសង្កេតឃើញថាគាត់លក់ដាច់ខ្លាំងជាងគេហ្នឹងគឺជាប្រភេទពងក្រួចបាននិយាយទៅប្រហែលថ្ងៃចុងក្រោយនេះចាប់តាំងពីមានការល្បីអារឿងពងក្រួចហ្នឹងមកគឺគ្រប់កន្លែងតែម្ដងលក់ដាច់ខ្លាំងមែនតែនហើយបើថាបានឱកាសលក់ដាច់អញ្ចឹងហើយណាបងបងអ្នកលក់មួយចំនួនគឺគាត់ពឺតមែនតែនណាគឺពឺតឡើងថ្លៃ បាននិយាយទៅគឺគាត់លក់តម្លៃធម្មតាគឺអត់សុកចិត្តទេហើយអ្នកលក់ក៏រៀងខ្មើតដែរពុកម៉ែបងប្អូនអាតម្លៃឡើងមកជុំឯងុំអ្នកលក់ខ្មើតនឹងតែម្ដងណាព្រោះថា Twister ទៅនេះ20គ្រាប់15000អញ្ចឹងយើងគិតមើលទៅ10គ្រាប់វាចូល7500ហើយគឺថាតម្លៃនេះគឺថ្លៃមែនតើណាសូម្បីតែអ្នកទៅញ៉ាំក៏លន់មកដែរក៏ប៉ុន្តែសួរថាថ្លៃអញ្ចឹងហើយញ៉ាំអត់គឺថានៅតែញ៉ាំដើម្បីឲ្យតន់ trend របស់គេណា ហើយ Twister ទៅនេះគឺទៅជាមួយនឹង Express ព្រោះថាគ្រឿងចេកចប់អស់នេះគឺត្រូវមែនតើយើងដាក់តកកតិចជាក់មកហើយអ្វីដែលសំខាន់ណាគឺថា Express ដប500មីលីលីត្រថ្មីរសជាតិ Strawberry នេះគឺថាឆ្ងាញ់ហើយអែមហ្មងយើងដាក់ជាមួយនឹងពងក្រួចទៅគឺកាន់តែចូលជាតិណាហើយពងក្រួចនេះណាមើលទៅទំហំតូចតូចមែនក៏ប៉ុន្តែរសជាតិគឺថាអាចនិយាយបានថាឆ្ងាញ់ជាងពងទាកូនដោយសារតែវាតូចតូចអញ្ចឹងយើងដាក់ជាមួយនឹងគ្រឿងទៅវាចូលជាតិគ្នាណា ហើយអ្វីដែលសំខាន់ណាពុកម៉ែបងប្អូនក៏វាពៅមួយយ៉ាងដែរចំពោះសុខភាពរបស់យើងហើយពងក្រួចនេះគឺជាយើងអាចនិយាយបានថាជា local food ដែលប្រជាជនខ្មែរយើងនិយមចូលចិត្តញ៉ាំមែនតើហើយកុំច្រឡំថាវាមានតកៅមានអីគឺថាអត់មានតកៅទេយប៉ែភ្នែកសាឡវនេះគឺគាត់ចេះតែនិយាយតែម្ដងពេលខ្លះភ្នែកគាត់មើលមិនច្បាស់ក៏ថាបានតាមពិតជាសរសៃឈាមរបស់វាទេអញ្ចឹងសម្រាប់វីដេអូមួយនេះគឺ Twister បានតែញ៉ាំនឹងគេហើយពងក្រួចកំពុងតែឡើងថ្លៃណា ហើយទោះបីជាឡើងថ្លៃក៏ឃើញថាភ្ញៀវរបស់គាត់គឺមកទិញច្រើនមែនតែនហើយនិយាយពីថាអូយពុកម៉ែបងប្អូនដាក់មកក្របទៅគឺថាជាតិយកតែមែនតែនតែម្ដងណាអញ្ចឹង Twister បញ្ជាក់ម្ដងទៀតនៅពេលដែលយើងទៅញ៉ាំអារបស់បំពងពងទាកូនពងក្រួចអស់ហ្នឹងគឺកុំភ្លេចយក Express ទៅតាមណាដោយសាររូបរាងថ្មីរបស់គេនេះចេញមកគឺគួរឲ្យចង់ញ៉ាំហើយ Express ណាគឺមានរង្វាន់ច្រើនទៀតមានទាំងឡាន Toyota Rise ម៉ូតូ Honda Beat Samsung Galaxy A55 ហើយនឹងលុយសុទ្ធរាប់លានរៀលទៀតបើនិយាយទៅគឺថានៅពេលដែលយើងទិញញ៉ាំទៅ គឺបានរង្វាន់ហើយបានរសជាតិឆ្ងាញ់មកទៀតណាដោយដែល Twister អញ្ចឹងគឺថាដាក់ជាប់ដៃតែម្ដង Express ហ្នឹងណាអញ្ចឹងសម្រាប់វីដេអូរបស់ Twister នៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់អ្នកដែលចង់ទៅញ៉ាំនៅកន្លែងគាត់ Twister នឹងដាក់លេខទូរស័ព្ទក៏ដូចជា Google Map នៅលើ caption ក៏ដូចជា comment. Bye bye.